កាសាប្រជាជាតិសារដ្ឋអាមេរិកអង់គ្លេសនិងសាភៀបអឺរ៉ុបជាដាំបាននិងកំពុងបង្កើនសម្ពាធដាក់រដ្ឋាភិបាលភូមាដែលបច្ចុប្បន្នគ្រប់គ្រងដោយពួកយោធាក៏ប៉ុន្តែសម្ពាធទាំងនោះហាក់មិនទាន់អាចធ្វើឲ្យរបបសឹកភូមាคลាយរលាយ ហើយដូចនេះតពអ្នករាយការណ៍ពិសេសអង្ការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅភូមាគឺលោក Thom Andrews បានអំពាវនាវឲ្យមានចំនួនកម្ពុលមួយជាបន្ទាន់ដើម្បីពង្រឹងវិធានការឆ្លើយតបទៅនឹងវិបត្តនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍មួយនេះលោក Andrews បានគូសបញ្ជាក់ថាកិច្ចប្រជុំគួរតែរួមអញ្ជើញផងដែរប្រទេសចិត្តខាងភូមានិងប្រទេសមហាអំណាចពិភពលោកដូចទីទៀត យោធាភូមិមាបានប្រើប្រាស់កម្លាំងវេបង្ក្រាបយ៉ាងហិង្សាទៅលើចលនាបដកម្មនៅទូទាំងប្រទេសរបស់ប្រជាជនភូមិមាដើម្បីប្រឆាំងតនឹងរដ្ឋបកហាក៏ដូចជាការចាប់ខ្លួនលោកស្រីអ៊ុងសានស៊ូជីព្រមទាំងការចាប់ខ្លួនមន្ត្រីគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យជាច្រានរូបផ្សេងទៀត ស្ថានភាពនៅក្នុងប្រទេសភូមិមៀបច្ចុប្បនកាន់តែយ៉ាប់យ៉ឺនហើយវាតំណងជានៃការតែវិវត្តអាក្រក់ទៅអាក្រក់ទៅបសំណើបានគ្មានការឆ្លើយតបជាបន្តបន្ទាន់នឹងដោយមោបទោមពីសហគមន៍អន្តរជាតិប្រឆាំងតទទៅនឹងប្រភពត្រុឌត្រងរបបស្ឹកនោះទេនេះគឺជាការលើកឡើងរបស់លោក एंड्र ៊ុសដោយបញ្ថែមពីក្តីបរមថាអន្តរជាតិនៅសពែមិនចារនោះទេដើម្បីដោះស្រាយវិបត្តិនៅភូមិនេះបាន គយជិបថាក្រមអ្នកតាវ៉ាភូមិមាននឹងកំពុងបន្តចែងតាវ៉ាទៀមទីឲ្យពួកយោធាចោះចែងពីដំណែងចំណែកឯកងទ័ពហើយនឹងប៉ូលីសភូមិាវិញក៏កំពុងបន្តចែងប្រតិបត្តិការបង្ក្រាបយ៉ាងចាស់ដៃទៅលើចរណារបតកម្មរហូតបណ្តាលឲ្យមនុស្សស្លាប់ជាច្រើនរយនាក់ ដោយម no ើលឃើញថ <whomkit -4> <whom cud> <man -2> ាកងទ័ពភូមានៅតែបន្តយុទ្ធនាការបងក្រាបខូខើបែបនេះនឹងដើម្បីឲ្យសំពៀតលើរបបយោធាកាន់តែមានទំនឹងសាររ៉ាមរេជហើយនឹងប្រទេសអង់គ្លេសបានប្រកាសដាក់ទណ្ឌកម្មប្រឆាំងនឹងក្រុមហ៊ុនដរថងមួយដែលគ្រប់គ្រងដោយយោធានៅក្នុងប្រទេសភូមានាថ្ងៃប្រហ័សទី25មីនា ឬសួងការបរទិសអង់គ្លេសបានលើកឡើងថាទនកម្មថ្មីនេះផ្ដោតជាពិសេសទៅលើប្រព័ន្ធសេដ្ឋកិច្ចត្រួតត្រងរបបយោធាភូមិមាសសម្រាប់យុទ្ធនីយការបង្រ្កាបរបស់ពួកគេប្រឆាំងតទលទៅនឹងស៊ីវិល ក៏រំលឹកជូនថាចាប់តាំងពីមានរបប្រហានីដើមខែកំភៈមកមានមនុស្សជាង280នាក់ត្រូវបានសម្លាប់នៅក្នុងប្រទេសភូមានេះបើយោងទៅតាមសមាគមជំនួយសម្រាប់អ្នកទោសនយោបាយដែលជាក្រុមខ្លលມືក្នុងដំបွန်តាមដានចំនួនអ្នកស្លាប់និងអ្នកដែលត្រូវបានចាប់ខ្លួន ក៏ប៉ុន្តែរបបយោធាបានបន្តៀបចំនួនអ្នកស្លាប់ឲចោះមកត្រឹម164នាក់និងបានចាត់ទុកជន់រោងครัวទាំងនោះថាជាក្រុមភេរវករហឹង្សាទៅវិញ